chấm điểm xưa luôn bây giờ mình đến chưa? Tạm chấm điểm xưa luôn rồi bà. Xôm nốt chui chấm ra bàn tay mốt thắt tái chấm ngư bơm bài mọt này chứ nghe chi chấm ngư ở vậy. Pin môn mốt cái hạ đôi chi mình sợ đại lư chấm nhị dây ông pi chấm ngư đi sao? Bà chấm điểm lúc đấy chấm ngư bơm bài mọt đại chứ lư. Cứ chia tập thể chấm ngư virus nuôi tập thể. Bà đại nhân ca tròn tờ lê trên sách tờ lê khổng má và tệ tráng hay trong dân công việc này và tự thấy là rất mê giáng thì hào ta cốc sắc tư là rất cốc sắc tư là rất mọc mùi mà hồi nên ông tư là rất chất sắc mùi mà trên dự tế thì chỉ có thể là rất phát xa tên bà lòng trên dưới một cái này mà. Chà chùm ngư ní vi khó phi chùm ngư bông bài khăn ông mát đài cả láng nước bê miên ạc cả rạc đài luôn lứ. Bà, ní dư chờ rung dân dân ác chờ ngư bông bài mát bài chờ bà. Thái, ảnh năng chờ phê chờ ngư mùi tới hai bộ phê chờ ngư đức hành ngư chờ ngư bông bài mát bà. อันนั้นประเภทนั้นคือประเภทบาดเล็กๆก่อนน่ะถ้าមួយវារបៀបជាធ្ងន់ធ្ងរជាងមួយជាមិនទៅធ្ងន់ធ្ងរទេបាទអញ្ចឹងមានន័យថាបើសិនជាក្នុងករណីដែលយើងឃើញថាជំងឺដែលគេចាត់ទុកថាអាចជាធ្ងន់ធ្ងរជាងនោះគឺជាជំងឺពងបែកដៃជើងនិងមាត់បានន័យថាវាកើតឡើង ម្ដង គឺមានទាំងបីកន្លែងនឹងតែម្ដងឬក៏យ៉ាងណាចាបាទបាទតន្ត្រីស្រីបាទមានសភាពធនធានជាងបន្តិចដោយសារដែលវាកើតឡើងមកគឺមានទាំងបីទីតាំងតែម្ដងបាទបាទហើយបាទចំណែកឯពងបែកប្រភេទនេះថាពងបែកតែនៅក្នុងមាត់ហ្នឹងដែលជាប្រភេទជំងឺសម្បូរជាងគេហើយសម្ាញ់ប៉ុន្តែវាមិនធ្ងន់ធ្ងរដូចពងបែកមាត់ដៃនឹងជើងទេ จ้าให้ក្រៅពីមានពងបែកនៅក្នុងមាត់នៅក្នុងដៃនៅជើងតើមានរោគសញ្ញាអ្វីផ្សេងទៀតទេនៅពេលដែលគេមនុស្សម្នាក់មានជំងឺពងបែកដៃជើងនិងមាត់នេះចា៎មានរីជារោគសញ្ញាដែលទូទៅដែលយើងគួរតែឆាប់អារម្មណ៍ហើយនឹងទៅយកទឹកដាក់នោះគឺដែលនិយាយទៅមានប្រសាទចឹងទីមួយគឺក្តៅខ្លួន บ่ามันจะสัญญาติเติบบ่าประกอบมาที่อาจเจิ้งตรงใบตะในក្នុងหมวดบ่าจังประเภทนั้นแต่จริงๆบ่จังนั้นบ่าจ้าแต่นี้คือประเภทฟาร์ไดที่ใส่ขึ้นมีจริงตรงใบក្នុងหมวดในเลือดไดในเลือดเชื้อบ่าทั้งใบนั้นที่ทุ่นชิงอาที่ทุ่นชิงอาในក្នុងหมวดกันอยู่ประเภทเติบบ่า อีกจังใครที่อันนี้ได้เช่นของหมอนั้นก็มีในเลยจะเอาเลยที่ข้างในเนี่ยทางในเลยกระเป๋าคูดในเลยตะเกียในเลยบาดใบบาดเชิงบาดที่จะใส่ในเลยคลายนั่นจะอาจเลี้ยงคลายแต่ตีก็แต่ในเลยกระเป๋าคูดนั่นจะอาจชอนเชียงในเลยบาดใบในเลยบาดเชิงจ้าจ้าทำให้เกิดประเภทตาบาดบาด ជំងឺនេះលោកថាអាចមានកើតទៅលើមនុស្សធំក៏បានមនុស្សពេញវ័យនិងជាពិសេសគឺកុមារតែក្នុងទម្រង់កើតនៅលើកុមារមានលក្ខណៈធ្ងន់ធ្ងរជាងតើជាការពិតដែរឬទេចា៎បាទខ្ញុំទៅលើកុមារដែលមានទម្រង់កុមារប្រសិនជាមានរោគសញ្ញាដូចគ្នាទៅអត់ប៉ះពាល់ទៅលើកន្លែងផ្សេងកម្រិតស្រាលហ្នឹង កម្រិតស្រាលហ្នឹងបានកើតមានកម្រិតស្រាលលើកុមារនៅក្នុងសាលាមនុស្សចាស់ហ្នឹងគឺខុសគ្នាគឺថាវាចាស់ទៅអត់ទៅជាងទៅលើកុមារបាទស្រាលស្រាលជាងបាទលោកមានប្រសាសន៍ថាជំងឺហ្នឹងវាស្រាលទេប៉ុន្តែទាមទារការតាមដានទៅបើសិនជាក្នុងករណីបែបនេះហេតុអីបានជាគេត្រូវការបញ្ជូនកូនទៅមន្ទីរពេទ្យដើម្បីតាមដានទៅវិញបើសិនជាក្នុងករណីជាស្រាលសោះហ្នឹងចា៎ บาดខ្ញុំជម្រាបជូនទៅគឺថាភាសានៃជំងឺពងបែកមាត់ដៃជើងនេះគឺជំងឺស្រាលក៏ប៉ុន្តែមានមួយពាក្យតូចនោះគឺជាជំងឺធ្ងន់បាទបានន័យថាអ្នកជំងឺពងបែកមាត់ដៃជើងក្នុងស្រាលអាចវិវត្តទៅជាជំងឺធ្ងន់ធ្ងរបាទអញ្ចឹង
nơi thẩm quán ông tí rô gặp hình nhà này chuyển như tổng bài nguát đai vị bọt tử thuần. Chẳng hình nhà thẩm quán đại dương cu chạp và rõm hay là cu phép tay đẹp đẹp thả ôm và sản khai rằng ngành hơi nhưng bây giờ vì vị bọt tử thuần. Chẳng chú ta hình nhà ấy khác đây cu phép chạp tổng bà đái với cô mẹ này chuyển như nắng áp bà. ជាសញ្ញាទី1នេះគឺរឿងក្បាលខ្លួនខ្លាំងនេះទី34ទៅ9អង្គតទេហើយរយៈពេលក្តៅហ្នឹងអាចមានពិសេសទៅ8ម៉ោងឡើងទៅលើទី2អ្នកជំងឺហ្នឹងអាចមានសញ្ញាក្អួតចង្អោហើយទី3អាចសន្លឹមសន្លឹមអីចឹងទៅហើយទី4នោះគាត់លះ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 ទី5គឺការដែលគាត់ដូចជាកំត្រាក់ ដុំណាមកចាក់ទឹកដុំកន្លែងណាមួយនៅក្នុងខ្លួនឬក៏គាត់ដៃជើងគាត់នឹងមិនសូវកំហើបខោយណាយហាត់ខោយឬក៏ផ្នែកយើងនឹងផ្លេកកុមារឬក៏ផ្នែកដែលអ្នកថាអាចក្លឹកក្លឹកលើកលាប់ដោយគាត់អត់នឹងខ្លួនឯងទេហើយអាចមានសញ្ញាហត់បបាយវាខ្លាំងចុះសញ្ញាដែលខ្ញុំលើកឡើង ແຕ່ປະມານປະບົດດອກນີ້ສຳຄັນໃນສັນຍາແດ່ສັນຍາແດ່ເພຄັ້ງຄົນທະງໃນຈຸມືໂຕໃບຫມອດໃດຊື່ໃບຢືຕໍ່ຮຽນຕົວຕັ້ງໃຫ້ຄູແປດແຕ່ຕັດຕຶ່ປົກມະດາຍແລະຈຶ່ງຍືກະໄດ້ຊື່ນັ້ນឲ្យເມືອສັນຍາຕ່າງອັນນັ້ນຈ້າຈາພໍວິບາກແລະທົນທະງໄວອາດບົງກໍໄດ້ຊິ មានបញ្ហាដល់ជីវិតដែរឬទេចាស្បើនិយាយអំពីកុមារបាទប្រកបជានមានទោះបីមនុស្សចាស់ក៏ដូចគ្នាដែរគឺអាចប៉ះពាល់ដូចគ្នាគ្រាន់តែបរិមាណវាអាចតិចតួចជាងអញ្ចឹងសញ្ញាកាលណាវិវត្តទៅធ្ងន់ធ្ងរដូចនេះវាប៉ះពាល់ជីវិតបាទប៉ះពាល់ទីមួយនោះគឺគេហៅថាប្រព័ន្ធប្រសាទបាទគេហៅថាsystem nervous central ដែលមានយ៉ាងជិតដូចជាអង្គសិបលិតរលាកស្គួរលាកចំខួរបាទអានឹងមួយផ្នែកអានឹងគឺធនធ្ងរហើយមួយផ្នែកទៀតនោះគឺវារលាកចំខួរលាកខួរហើយវាឲ្យវាទៅជាទៅឲ្យត្រីយើងទៅជិតដែលស្ថិតនៅក្នុងការបង្កប់បញ្ជារបស់ប្រព័ន្ធសាស្ត្រហ្នឹងប៉ះពាល់ហើយធនធ្ងរបំផុតមួយទៀតនោះគឺ យើងទៅជាទៅឲ្យខ្សោយដែលដូងហើយនឹងឲ្យសួតបាទនេះគឺជាប្រព័ន្ធនៃធនធ្ងន់ជាងទៅរបស់នៅក្នុងជំងឺរីស្តងបែកមាត់ដៃជើងនៅក្នុងក្បាលបាទគឺវាធ្វើឲ្យខ្សោយដែលដូងនឹងខ្សោយសួតចាតែលំបាកក្នុងការព្យាបាលជំងឺនេះគឺជាជំងឺឆ្លងខ្លាំងមែនទេបាទខ្ញុំប្រើលោកស្រីជាប្រភេទជំងឺឆ្លងមួយយ៉ាងសកម្មបាទ ជាប្រភេទជំងឺឆ្លងមួយយ៉ាងសកម្មនៅក្នុងការរស់នៅជាប្រចាំរបស់មនុស្សយើងនឹងឯងបាទចុះតើគេមានវិធីអ្វីសម្រាប់ការពារនិងបញ្ជាកុំឲ្យមានបញ្ហាឬក៏មានជំងឺឆ្លងវីរុសបងបែកដៃជើងនឹងមាត់នេះទេចាបាទជំងឺបងបែកមាត់ដៃជើងនេះគឺជាប្រភេទវីរុសមួយ ហើយប្រភេទវិស្វកម្មនេះគឺមិនមានប្រសាងនៅក្នុងការពារអីបានកុំឲ្យវាកើតទេប៉ុន្តែអ្វីដែលយើងអាចធ្វើបានសំខាន់ដែរនោះគឺការពារកុំឲ្យឆ្លងនៅពេលណាដែលអ្នកណាអ្នកកើតហើយហើយវិធីនៃការពារកុំឲ្យឆ្លងគឺងាយស្រួលបំផុត គឺអនុវត្តអនាម័យចោលថាលាងដៃជាមួយនឹងទឹកសាប៊ូនបាទនៅពេលដែលយើងប៉ះពាល់ជាមួយនឹងអ្នកជំងឺជាពិសេសយើងផ្លាស់ប្តូរកៅអីផ្លាស់ប្តូរកន្ទោបឬក៏ខោកូនណាឬក៏ពេលដែលយើងមានចុកអង្គរនៅហើយជាខ្សួរនៅកូនមានខ្សែនៅអីហ្នឹងគឺរបស់របស់ទាំងអស់ហ្នឹងសិតផងតែជារបស់របស់ដែលយើងឆ្លងទៅអ្នកដទៃទៀតដែលប្រើប្រាស់សម្ភារទាំងអស់ហ្នឹង ទីសម្រាប់របស់គាត់ដែលគាត់លេងជាថ្វាយហ្នឹងតាំងពីថ្វាយធម្មតារហូតទៅដល់សពសាគាត់កន្លែងលេងនៅសត្វទីសាធារណៈក៏ដោយគឺថាជាកន្លែងដែលចម្លងបានហើយបាទហើយ
Thật ra là chiêu viên như thế này, quyền lực tê đại cô nông cao lắm, thì dương mà phải bắt con nâng giáo tư nhà nam nét để thay khe, để thay đổi xa con nâng bật tỏ lắm. Chà, chà. Chiêu viên dương phải, dưới tất cả ai, ý tôi lên, chỉ như nâng môi ăn lên, cả lại nam môi đại anh tư, ăn lên ngay bị kê đại anh tư, ta xong rẻ, bắt con nâng tư, thì nhạc ta có thể mở rộng mình ơi. ใจใจจํานวนนั้นเตยคือกัดบันทอยตําแหน่ตําหนองជាមួយនឹងมนุษย์ข้างក្រៅถ้ากาถ้ากากัดบันทอยนั้นมีระยะเปรียบในท่านเอ่ยឆ្ងាយពីគេนั้นត្រូវមានระยะเปรียบอยู่ประมาณ 10 ដងដែរហើយហ្នឹងបាទចាចានិយាយអញ្ចឹងនៅក្នុងរង្វង់ហ្នឹងគឺมันគួរឲ្យគាត់ទៅណាក្រៅពីនៃផ្ទះជាមួយឪពុកម្ដាយថែមគាត់បានផ្ទៃទេបាទចាចាចាសូមអរគុណសូមបញ្ជាក់ថាលោកវិជ្ជាបណ្ឌិតថ្ងៃពិសេសគឺជាគ្រូពេទ្យឯកទេសកុមារនៅជាប្រធានមន្ទីរពេទ្យកុមារអង្គរក្រុងសៀមរាប Thank you.